នៅតែនឹកនៅតែស្រមៃខេមរៈសិរីពៅចាក់ចោលខ្លួន4ឆ្នាំទៅហើយអង្គញាខេមរៈសិរីមុនពោលពាក្យក្នុងចិត្តថាយើងនៅចាំបានថាតារាចម្រៀងស្រីវ័យក្មេងកញ្ញាខេមរៈសិរីពៅក្រោយពីលេចឮដំណឹងធ្លាក់ខ្លួនឈឺអស់រយៈពេលប្រមាណជា4ឆ្នាំក៏បានទទួលមរណភាពកាលពីរសៀលថ្ងៃទី25ខែមករាឆ្នាំ2019នៅឯប្រទេសឥណ្ឌាដោយគិតមកដល់ពេលនេះមានរយៈពេលប្រមាណជា4ឆ្នាំទៅហើយនៅពេលនោះសពរបស់នាងត្រូវបាននាំយកមកកម្ពុជាវិញដើម្បីរៀបចំពិធីបុណ្យតាមប្រពៃណីស្របពេលដែលអ្នកគាំទ្រមានការស្រណោះអាឡោះអាល័យជាពន់ពេកចំពោះការបាត់បង់ idol ក្នុងដួងចិត្តរបស់ពួកគេត្រឹមមួយប្រព្រឹត្តភ្នែកស្ទើរតែមិនអាចទទួលយកបាននោះនៅថ្ងៃទី24ខែមករាកំពូលតារាចម្រៀងខេមរៈសិរីមុននិងក្រុមគ្រួសារបានធ្វើពិធីបុណ្យខួបគម្រប់3ឆ្នាំដើម្បីឧទ្ទិសជូនតារាចម្រៀងខេមរៈសិរីពៅហើយឆ្លៀតក្នុងឱកាសនោះលោកក៏បានរៀបរាប់រឿងរ៉ាវពាក់ព័ន្ធនឹងប្អូនស្រីខ្លួនប្រាប់ព្រះបញ្ញាមុនីញៀនហាក់សិង្ហៃទាំងអួលដើមកទៀតផងកំពូលតារាចម្រៀងមានដើមកំណើតពីខេត្តកំពង់ចាមរូបនេះបានរៀបរាប់ថាគាត់ឈឺដំបងនោះគឺដូចជាធម្មតាអត់ចាប់អារម្មណ៍ថាគាត់ឈឺគាត់គ្រាន់តែហើមជើងបន្តិចបន្តួចពេលហាត់រាំគាត់ហើមកជើងនឹកថាដូចជាមិនអីទេសរសៃធម្មតាដល់អញ្ចឹងគាត់ក៏ទៅរកពេទ្យផ្សំថ្នាំលេបដូចយើងធម្មតាស្រាប់តែបានមួយសប្តាហ៍ពីរសប្តាហ៍ស្រាប់តែគាត់ហើមខ្លួនរឹតតែធំដង្ហើមដករួចលោកបន្តថាអញ្ចឹងកូនណាជួនគាត់ទៅកាលម៉ែតម៉ោង2យប់ដល់ទៅពេទ្យប្រាប់ថាឥឡូវបេះដូងគាត់គឺខ្សោយខ្លាំងទឹកចូលសួតពេញអស់ហើយរលាកតម្រងនោមហើយគឺគ្រឿងក្នុងបែកខ្ទេចអស់ហើយដោយសារថ្នាំពេទ្យដែលយើងលេបផ្ដេសផ្ដាសលោករៀបរាប់ទៀតថាសង្គ្រោះមួយរយៈបាន13ថ្ងៃកូនណាថាទុកស្រុកខ្មែរអត់កើតទេអញ្ចឹងយកប្អូនទៅថៃយកទៅថៃក៏ជាប់ថៃរហូត 3-4-5 ឆ្នាំចាប់តាំងពីនឹងមកអត់ហ៊ានមកស្រុកខ្មែរទេឲ្យតែមកខ្លាចធ្វើទុកអញ្ចឹងទុកនៅនោះហើយរហូតដល់ស្រុកថៃជួយគាត់បានប្រសើរគាត់ក៏ចង់ទៅឥណ្ឌាដើម្បីដោះដូរក្រលៀនព្រោះតម្រងនោមរលាកយូរទៅទៅជាខូចអញ្ចឹងត្រូវតែដោះដូរដល់ពេលទៅនឹងបរាជ័យគាត់ក៏ជួបបញ្ហានោះតែម្ដងអុកញ៉ាខេមរៈសិរីមុនប្រាប់ទាំងអូលដើមកោទៀតថាអ្វីដែលកូនណាតែងតែតស៊ូអត់បោះបង់គាត់បានដោយសារតែគាត់ថាគាត់ចង់រស់ពេលគាត់ជួបកូនណាគាត់ថាគាត់ចង់រស់បងប្អូនចង់រស់អញ្ចឹងពាក្យមួយម៉ាត់នឹងធ្វើឲ្យយើងមិនអាចមើលនឹងភ្នែកបានត្រូវតែធ្វើអលទ្ធភាពដោយឡែកនៅថ្ងៃទី25ខែមករាឆ្នាំ2023ម្សិលមិញនេះជាថ្ងៃដែលប្អូនស្រីរបស់ខ្លួនលាចាកលោកអស់រយៈពេល4ឆ្នាំនោះអុកញ៉ាខេមរៈសិរីមុនបានត្រឹមមកហោះរូបថតប៉ុន្មានសន្លឹកហើយពោលពាក្យបង្ហាញទាំងក្តីនឹករលឹកថាមកដល់ថ្ងៃនេះប្អូនស្រីពៅជាទីស្រឡាញ់បងបានទៅចោលបង4ឆ្នាំហើយនឹកប្អូនណាស់